ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាលោកកឹមសុខាហៅលោកនាយករដ្ឋមន្ត្រីចិនចរចាបាតកម្មជាថ្មីរបស់ព្រះសង្ឃក្នុងរឿងបាត់ព្រះបរមសារីរិកធាតុបានរាលដាលដល់ស្ថាប័នរដ្ឋផ្សេងៗទៀតក្រសួងព័ត៌មានព្រួយផ្ដើមបង្កើតសហព័ន្ធអ្នកសារព័ត៌មានជាតិកម្ពុជាឥណ្ឌារំលឹកខួប1ឆ្នាំនៃមរណភាពនិស្សិតស្រីដែលត្រូវគេរំលោភរួមគ្នាដំណើរការកំទេចអាវុធគីមីស៊ីរីជួបភាពយឺតយ៉ាវRFI នៅថ្ងៃអាទិត្យទី29ធ្នូនេះគណៈបក្សសង្គ្រោះជាតិបានដង្ហែក្បួនបាតុកម្មមនុស្សរាប់ម៉ឺននាក់របស់ខ្លួនដើម្បីទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងទាមទារឲ្យប្រមុខរដ្ឋាភិបាលចុះចេញពីតំណែងក្នុងអំឡុងពេលដង្ហែក្បួនលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលឈរលើក្បាលឡានដឹកនាំក្បួនបាតុកម្មបានប្រកាសឲ្យប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញមកចរចានិងស្ដាប់ឆន្ទៈរបស់ប្រជាពលរដ្ឋសុនមេសារីកាមេដឹកនាំគណៈបក្សសង្គ្រោះជាតិប្រកាសហៅប្រមុខរដ្ឋាភិបាលកម្ពុជាឲ្យស្ដាប់ឆន្ទៈរបស់ប្រជាពលរដ្ឋកំពុងឈរលើក្បាលឡានដឹកនាំបាតកម្មប្រវែង3គីឡូម៉ែត្រលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានប្រកាសតាមលេខហៅប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យចេញមកចរចាដើម្បីដោះស្រាយបញ្ហាសង្គមនាពេលបច្ចុប្បន្នជាមួយប្រជាពលរដ្ឋចូលបានហើយលោកធ្វើបានល្បានតាមឆ្លើយភ្លាមជាការប្រកាសហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំតែម្ដងនៅចំពោះមុខក្រុមបាតុករស្ថិតក្នុងសម្លៀកបំពាក់អាវសនិងឈរនៅខាងស្ដាំដៃរបស់លោកសំរងស៊ីលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថាបាតុកម្មនៅថ្ងៃទី29ធ្នូនេះគឺជាមហាបាតុកម្មជាប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាដែលមានការចូលរួមពីប្រជាពលរដ្ឋយ៉ាងច្រើនខុសប្លែកពីរាល់ដងគួររំលឹកថានៅក្នុងមហាបាតុកម្មប្រវែង3គីឡូម៉ែត្រនេះក្រៅពីក្បួនបាតុកម្មរបស់លោកសំរងស៊ីនិងលោកកឹមសុខានោះក៏មានដែរក្បួនដង្ហែរបស់លោកមុំសំណងដូប្រធានវិទ្យុសម្បុកឃុំនិងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យដែលបានចូលរួមហែហោមពីក្រោយក្នុងអំឡុងពេលក្បួនបាតុកម្មធ្វើដំណើរតាមដងផ្លូវមួយចំនួននៅក្នុងរាជធានីភ្នំពេញដូចជាផ្លូវព្រះមេវង្សនិងផ្លូវម៉ៅសេទុងជាដើមនោះក្រុមបាតុករដែលចូលរួមភាគច្រើនជាយុវជនជាកម្មករកម្មការិនីរោងចក្រនិងជាអ្នកស្រុកស្រែចម្ការនោះបានស្រែកមិនសំចៃមកឡើយទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងក្រៅពីនោះក្រុមបាតុករបានលើកឡើងពីបញ្ហាសង្គមនាពេលបច្ចុប្បន្នហើយបានទម្លាក់កំហុសនៃការទទួលខុសត្រូវទាំងស្រុងទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ហាទាំងនោះរួមមានបញ្ហាជនអន្តោប្រវេសន៍វៀតណាមបញ្ហារេតលីបញ្ហាព្រៃឈើនិងធនធានធម្មជាតិជាដើមយ៉ាងណាក៏ដោយនៅថ្ងៃទី29ធ្នូដែលជាថ្ងៃមហាបាតុកម្មដង្ហែតាមដងផ្លូវរបស់គណៈបក្សសង្គ្រោះជាតិស្ថាប័នរដ្ឋចំនួន8ផ្សេងទៀតនៅថ្ងៃអាទិត្យនេះក៏បានប្រឈមនឹងបាតុកម្មផងដែរស្ថាប័នទាំងនោះរួមមានទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងអប់រំយុវជននិងកីឡាក្រសួងធម្មការនិងសាសនាក្រសួងកិច្ចការនារីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាសាលារាជធានីភ្នំពេញនិងធនាគារជាតិនៃកម្ពុជានិយាយអំពីរឿងរ៉ាវបាតុកម្មបាត់ព្រះបរមសារីរិកធាតុពីសំណាក់ព្រះសង្ឃនៅព្រឹកថ្ងៃអាទិត្យនេះបាតុករប្រហែលជា500នាក់នាំមុខដោយព្រះសង្ឃប្រមាណ200អង្គបានតវ៉ានៅមុខក្រសួងធម្មការឲ្យលោកនាយករដ្ឋមន្ត្រីមិនខិនចុះចេញពីតំណែងចំពោះរឿងបាត់ព្រះបរមសារីរិកធាតុនិងចំពោះអំពើពុករលួយដែលពួកគេយល់ថាបានកើតឡើងនៅក្នុងក្រសួងនេះក្រៅពីនេះបាតុកម្មរបស់ព្រះសង្ឃបានរាលដាលដល់ក្រសួងអប់រំយុវជននិងកីឡាដែលបាតុករចោទថាបានប្រព្រឹត្តអំពើពុករលួយក្នុងពេលប្រឡងនិងបានធ្វើឲ្យគុណភាពនៃការអប់រំធ្លាក់ចុះជាបន្តបន្ទាប់បាតុករបានបន្តស្រែកតវ៉ាតាមឧស្សនស័ព្ទនៅខាងមុខធនាគារជាតិនៃកម្ពុជាអំពីរឿងបាត់ថវិកាជាតិនិងខាងមុខក្រសួងកិច្ចការនារីចំពោះការបំពានលើស្ត្រីកម្ពុជាមុននឹងមកជួបជុំគ្នាជាមួយបាតុករមកពីសង្គមស៊ីវិលផ្សេងៗទៀតនៅវត្តភ្នំឯមីរីកាព្រិស្ដាព្រះសង្ឃប្រមាណ200អង្គនិងពុទ្ធបរិស័ទប្រហែល300នាក់បានធ្វើបាតុកម្មជាថ្មីខាងមុខក្រសួងធម្មការនិងសាសនានាព្រឹកថ្ងៃអាទិត្យនេះដើម្បីទាមទារឲ្យលោកមិនខិនដែលជារដ្ឋមន្ត្រីចុះចេញពីតំណែងបាតុករបានដាក់ញត្តិនឹងស្នាមមេដៃរបស់មនុស្សប្រហែល1000នាក់ដែលប្រមូលបានភ្លាមពីអ្នកគាំទ្រការទាមទារនេះព្រះសង្ឃនិងក្រហមទាំងនេះបានបន្ទោសលោករដ្ឋមន្ត្រីនៃក្រសួងធម្មការនិងសាសនាថាបានធ្វើកំហុសធំក្នុងការងារត្បិតលោកមិនអាចការពារព្រះបរមសារីរិកធាតុដែលចៅបានលួចទៅនៅថ្ងៃទី10ធ្នូបើតាមអ្នកតវ៉ាការបាត់បង់វត្ថុដ៏មានតម្លៃមិនអាចកាត់ថ្លៃបាននេះគឺដោយសារមានអំពើពុករលួយនៅក្នុងស្ថាប័នរដ្ឋមួយនេះជាការធ្វើបាតុកម្មទ្រង់ទ្រាយធំជាលើកទី2
របស់ព្រះសង្ឃក្នុងបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមដែលសម្ដែងការឈឺឆ្អាលនិងធាតុរបស់ព្រះពុទ្ធបន្ទាប់ពីបាតុកម្មលើកទី1កាលពីថ្ងៃទី17ធ្នូបាតុករបានសរសេរនៅលើបដាជាច្រើនដែលមានន័យជាអត្ថថាការបាត់បង់ព្រះបរមសារីរិកធាតុគឺជាការបាត់បង់តម្លៃរបស់ជាតិខ្មែរបាតុកម្មទាមទារឲ្យរាជរដ្ឋាភិបាលចាត់វិធានការជាបន្ទាន់ចំពោះការបាត់បង់ព្រះបរមសារីរិកធាតុនៃព្រះសម្មាសម្ពុទ្ធនៅចំពោះមុខការស្រែកតេស្តឌីលរបស់បាតុករតាមឧឃោសនស័ព្ទមន្ត្រីក្រសួងធម្មការនិងសាសនាគឺលោកផ្លោកផនបានចេញមកទទួលញត្តិនិងស្នាមមេដៃពីបាតុករបន្ទាប់មកបាតុករបានបន្តដំណើររបស់ខ្លួនទៅក្រសួងអប់រំដែលស្ថិតនៅលើមហាវិថីព្រះនរោត្តមពេលក្បួនបាតុកម្មបង្វិលមកដល់ចំណុចប្រសពរវាងវិថីលេខ19និងវិថីលេខ240កម្លាំងនគរបាលបានពង្រាយវារាំងមិនឲ្យបាតុករខិតទៅជិតគេហដ្ឋានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលនៅក្បែរនោះឡើយការរារាំងរបស់កម្លាំងមានសមត្ថកិច្ចមិនបណ្ដាលឲ្យប៉ះទង្គិចគ្នាទេត្បិតបាតុករបានបន្តដំណើរតាមផ្លូវលេខ19ខាងក្រោយព្រះបរមរាជវាំងរួចបត់ឆ្វេងឆ្ពោះទៅមហាវិថីព្រះនរោត្តមនិងឈប់ត្រង់ចំណុចខាងមុខក្រសួងអប់រំយុវជននិងកីឡានៅទីនេះបាតុករស្រែកទាមទារឲ្យក្រសួងអប់រំបំបត្តិអំពើពុករលួយនៅក្នុងពេលប្រឡងសញ្ញាបត្រនិងប្រឡងជ្រើសរើសបុគ្គលិករដ្ឋទន្ទឹមនឹងនេះដែរព្រះសង្ឃបានទាមទារឲ្យក្រសួងអប់រំលើកកម្ពស់គុណភាពវិស័យអប់រំឲ្យមានប្រសិទ្ធភាពពេលដែលបាតុករកំពុងធ្វើអត្ថាធិប្បាយរិះគន់ការដឹកនាំនៅក្នុងក្រសួងអប់រំលោកហងជួនណារុនដែលស្ថិតក្នុងសម្លៀកបំពាក់កីឡានិងកាន់សម្ពាធឯកសារខ្មៅមួយផងបានស្ថិតនៅទីនោះដែរទោះបីជាថ្ងៃនេះជាថ្ងៃអាទិត្យក្តីប៉ុន្តែមិនមានបាតុករណាម្នាក់ស្គាល់លោករដ្ឋមន្ត្រីថ្មីឡើយតបទៅនឹងការរិះគន់របស់បាតុករលោកហងជួនណារុងបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅពេលនោះថាក្រុមបាតុករមិនបានតាមដានកំណែទម្រង់ថ្មីៗដែលក្រសួងរបស់លោកបានខិតខំធ្វើឡើយលោករដ្ឋមន្ត្រីអះអាងថាបាតុករទាំងនេះធ្វើការតវ៉ាដោយមានចរិតនយោបាយបាតុករបានចាក់ចេញពីក្រសួងអប់រំឆ្ពោះមុខវត្តភ្នំដោយឈប់នៅធនាគារជាតិនិងក្រសួងកិច្ចការនារីដើម្បីទាមទារឲ្យស្ថាប័នទាំងពីរធ្វើការត្រួតពិនិត្យថវិកាជាតិដែលអ្នកតវ៉ាអះអាងថាបានបាត់បង់អស់ជាច្រើននិងជួយលើកស្ទួយនារីដែលបាតុករយល់ថាទទួលការគាបសង្កត់ច្រើនរដ្ឋាភិបាលបានផ្សព្វផ្សាយការអំពាវនាវមួយកាលពីល្ងាចថ្ងៃសៅរ៍ស្នើឲ្យបាតុករទាំងអស់សមត្ថកិច្ចចូលរួមរក្សាស្ថិរភាពសន្តិសុខនិងពង្រឹងនីតិរដ្ឋនៅក្នុងសេចក្តីអំពាវនាវរដ្ឋាភិបាលបានចោទប្រកាន់គណៈបក្សសង្គ្រោះជាតិថាបានអូសទាញញុះញង់កម្មករឲ្យធ្វើបាតុកម្មការចោទប្រកាន់នេះត្រូវបានមន្ត្រីគណៈបក្សសង្គ្រោះជាតិច្រានចោលលៀងដលុចរីការដ្ឋាភិបាលកម្ពុជាបានចោទប្រកាន់គណៈបក្សសង្គ្រោះជាតិថាបានអូសទាញនិងញុះញង់កម្មករកម្មការិនីឲ្យចូលរួមបាតុកម្មហើយដែលបានបង្កឲ្យមានអសន្តិសុខនិងការគំរាមកំហែងដល់ស្ថិរភាពសង្គមនិងសេដ្ឋកិច្ចជាតិទៀតផងការចាប់ប្រកាន់ត្រូវបានធ្វើឡើងនៅក្នុងសេចក្តីអំពាវនាវរបស់រដ្ឋាភិបាលដែលចេញផ្សាយកាលពីល្ងាចថ្ងៃសៅរ៍ការអំពាវនាវរបស់រដ្ឋាភិបាលកើតឡើងប៉ុន្មានម៉ោងមុនការរៀបចំធ្វើបាតុកម្មទ្រង់ទ្រាយធំរបស់គណៈបក្សសង្គ្រោះជាតិដោយមានការចូលរួមពីសហជីពកម្មករនិងអង្គការក្រៅរដ្ឋាភិបាលជាច្រើនទៀតលោកហូវ៉ាន់តំណាងរាស្ត្រជាប់ឆ្នោតនិងជាអ្នកទទួលខុសត្រូវរៀបចំបាតុកម្មរបស់គណៈបក្សសង្គ្រោះជាតិបានបដិសេធចោលរាល់ការចាប់ប្រកាន់របស់រដ្ឋាភិបាលលោកហូវ៉ាន់បានស្នើឲ្យរដ្ឋាភិបាលបញ្ជាក់រាល់ចំណុចទាំងឡាយណាដែលរដ្ឋាភិបាលឃើញថាគណៈបក្សសង្គ្រោះជាតិរៀបចំបាតុកម្មដោយខុសច្បាប់នោះហើយថាប្រសិនបើរដ្ឋាភិបាលចាប់ប្រកាន់គណៈបក្សសង្គ្រោះជាតិរបស់លោកថាបានអូសទាញកម្មករកាត់ដេរឲ្យចូលរួមធ្វើបាតុកម្មជាមួយខ្លួននោះលោកហូវ៉ាន់បញ្យល់ថាគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិវាបានដូចគ្នាទៅនឹងការទាមទាររបស់កម្មករដូច្នេះសម្រាប់តំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិរូបនេះវាច្បាស់ណាស់ថាកម្មករកាត់ដេរត្រូវចូលរួមគាំទ្រគណៈបក្សរបស់លោកនោះសូមបញ្ជាក់ផងដែរថានៅក្នុងសេចក្តីអំពាវនាវរបស់ខ្លួនរដ្ឋាភិបាលបានស្នើឲ្យអ្នកដឹកនាំក៏ដូចជាអ្នកចូលរួមធ្វើបាតុកម្មប្រកាន់ខ្ជាប់អេរយាប័តគោរពច្បាប់និងមិនត្រូវប្រើសិទ្ធិរបស់ខ្លួនដោយរំលោភបំពានមិនត្រូវបង្ខំពលរដ្ឋឲ្យចូលរួមបាតុកម្មព្រមទាំងជៀសវាងការប្រើអំពើហិង្សាគ្រប់បែបយ៉ាងទៀតផងរដ្ឋាភិបាលក៏បានអំពាវនាវដល់សហជីពកម្មករឲ្យប្រកាន់ជំហរអព្យាក្រឹតនិងមិនត្រូវធ្វើសកម្មភាពលាយឡំជាមួយនឹងគណៈបកនយោបាយនោះទេរដ្ឋាភិបាលក៏បានស្នើឲ្យកងកម្លាំងមានសមត្ថកិច្ចប្រកាន់សីលធម៌វិជ្ជាជីវៈនិងការអត់ធ្មត់ខ្ពស់និងស្នើឲ្យប្រជាពលរដ្ឋទូទៅមិនត្រូវចូលរួមនៅក្នុងបាតុកម្មឬសកម្មភាពខុសច្បាប់ឡើយលោកអ្នកនាងជាទីមេត្រីនៅថ្ងៃច័ន្ទទី30ខែធ្នូស្អែកភាគីសហជីពថៅកែរោងចក្រដោយមានការសម្របសម្រួលពីក្រសួងការងារត្រូវចូលជួបប្រជុំគ្នាដើម្បីដោះស្រាយបញ្ហាបាតុកម្មរបស់សហជីពទាំង6ដែលទាមទារដំឡើងប្រាក់ខែកម្មករប៉ុន្តែនៅថ្ងៃអាទិត្យទី29នេះសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់បានចេញលិខិតចំហមួយមិនចូលរួមប្រជុំនៅថ្ងៃស្អែកនេះទេដោយលើកហេតុផលថាខ្លួនបានទទួលរងគ្រោះនិងបង្ខំចិត្តទទួលយកកោតកម្មខុសច្បាប់និងអំពើហិង្សាពីសំណាក់សហជីពមួយចំនួនសមាគមរោងចក្រឲ្យដឹងថាខ្លួននឹងបន្តការចរចាលុះត្រាណាក្រុមសហជីពនិងក្រសួងការងារធានាសុវត្ថិភាពដល់កម្មករដែលចង់ធ្វើការនិងធានាចំពោះសុវត្ថិភាពនិងការពារ
នឹងការពីទ្រព្យសម្បត្តិរបស់អ្នកវិនិយោគឆ្លើយតបទៅនឹងលិខិតចំហរបស់ជីម៉ាក់នេះក្រសួងការងារនៅថ្ងៃអាទិត្យនេះក៏បានសម្ដែងការសោកស្ដាយនិងសូមឲ្យសមាគមរោងចក្រពិចារណាឡើងវិញក្នុងការចូលរួមពិភាក្សាដើម្បីដោះស្រាយបញ្ហាតាមសេចក្តីជូនដំណឹងដដែលក្រសួងការងារនឹងបើកកិច្ចប្រជុំពិភាក្សាជាមួយសហជីពទាំង6ដែលមានការចូលរួមពីដៃគូពាក់ព័ន្ធនានាតាមការគ្រោងទុកដោយឡែកលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបាននាំអាចបង្កើតសហព័ន្ធអ្នកសារព័ត៌មានជាតិកម្ពុជាដើម្បីប្រមូលផ្ដុំសមាគមអ្នកសារព័ត៌មាននានានៅកម្ពុជានិងដើម្បីជ្រើសរើសតំណាងសម្រាប់ចូលរួមនៅក្នុងការប្រជុំអន្តរជាតិអំពីវិស័យសារព័ត៌មានប្រមាណជា20សហគមន៍ប្រមាណជា20សមាគមអ្នកសារព័ត៌មាននៅកម្ពុជាក្នុងចំណោមសមាគមទាំងអស់ចំនួន34បានចូលរួមប្រជុំនាព្រឹកថ្ងៃអាទិត្យនេះនៅសន្តាគារសាន់វេដើម្បីពិនិត្យមើលលទ្ធភាពបង្កើតអង្គការថ្មីនេះបើតាមអ្នកចូលរួមក្នុងជំហានដំបូងក្រសួងនឹងផ្ដល់ទីតាំងសម្រាប់សហព័ន្ធនេះប៉ុន្តែអ្នកនិយមឯករាជ្យភាពនៃសារព័ត៌មានបារម្ភថានេះជាការប៉ុនប៉ងគ្រប់គ្រងអ្នកសារព័ត៌មាននៅកម្ពុជាយើងស្ដាប់សេចក្តីរាយការណ៍ពីឯមៀកសហព័ន្ធអ្នកសារព័ត៌មានកម្ពុជានឹងក្លាយជាអង្គការសារព័ត៌មានថ្មីមួយដែលនឹងបង្រួមសមាគមអ្នកសារព័ត៌មាននៅកម្ពុជាឲ្យស្ថិតនៅក្រោមដំបូលតែមួយប្រសិនបើមិនមានឧបសគ្គក្នុងការបង្កើតលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដែលបានផ្ដួចផ្ដើមឲ្យបង្កើតស្ថាប័នថ្មីនេះបានពន្យល់នាព្រឹកថ្ងៃអាទិត្យនេះថាកន្លងទៅសមាគមអ្នកសារព័ត៌មាននៅកម្ពុជាមានច្រើនពេកហើយសហគមន៍អ្នកសារព័ត៌មានមិនទាន់មានតំណែងច្បាស់លាស់សម្រាប់ចូលរួមនៅក្នុងវេទិកាអន្តរជាតិនៅក្នុងក្របខ័ណ្ឌអាស៊ានឬក្របខ័ណ្ឌពិភពលោកឡើយគោលបំណងនៃសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាគឺសម្រួលការចែករំលែកចំណេះដឹងអំពីវិស័យសារព័ត៌មាននៅក្នុងពិភពលោកក្នុងចំណោមអ្នកសារព័ត៌មានកម្ពុជាប្រធានក្រុមប្រឹក្សាសារព័ត៌មានកម្ពុជាដែលបានចូលរួមក្នុងការប្រជុំនៅសន្តាគារសាន់វេនោះបានប្រាប់ថាក្រុមប្រឹក្សានេះគាំទ្រគំនិតដូចផ្ដើមរបស់រដ្ឋមន្ត្រីលោកសុកសុវណ្ណបានបញ្ជាក់ថាក្នុងជំហានដំបូងក្រសួងព័ត៌មានផ្ដល់ទីតាំងធ្វើការដល់សហព័ន្ធនិងចាត់ឲ្យអគ្គនាយកដ្ឋានព័ត៌មាននិងសារទស្សន៍ជាអ្នកសម្របសម្រួលប៉ុន្តែក្រសួងដែលមិនមានថវិកាសម្រាប់ការបង្កើតអង្គភាពថ្មីនេះនឹងមិនលូកដៃចូលក្នុងការងារគ្រប់គ្រងស្ថាប័ននេះទេលោកសុកសុវណ្ណបានបន្តថាអ្វីដែលត្រូវធ្វើចំពោះមុខគឺការចងក្រងលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងសម្រាប់សហព័ន្ធថ្មីហើយបន្ទាប់មកគឺស្វែងរកមូលនិធិដើម្បីទ្រទ្រង់ប្រតិបត្តិការរបស់វាដើម្បីឲ្យស្ថាប័ននេះឯករាជ្យប្រធានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមិនបានចូលរួមនៅក្នុងកិច្ចប្រជុំនោះទេប៉ុន្តែបានកត់សម្គាល់ឃើញថាកន្លងទៅក្រសួងព័ត៌មានតែងតែតាំងខ្លួនជាអ្នកគ្រប់គ្រងឃ្លាំមើលនិងដាក់សម្ពាធដល់អ្នកសារព័ត៌មានលោកប៉ាងួនទៀងបានចាត់ទុកទង្វើបែបនេះថាជាកំហុសធ្ងន់របស់ក្រសួងព័ត៌មានបើតាមយោបល់របស់លោកសមាគមសារព័ត៌មានជាច្រើនដែលបានទទួលអាជ្ញាប័ណ្ណពីក្រសួងនេះអត់ដំណើរការដោយសារខ្វះគោលនយោបាយឬផែនការយុទ្ធសាស្ត្រសម្រាប់ឧបត្ថម្ភគាំទ្រអង្គការអ្នកសារព័ត៌មានទាំងនោះប្រធានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានទទូចឲ្យក្រសួងព័ត៌មានជួយអង្គភាពសារព័ត៌មានឲ្យបានច្រើនក្នុងផ្នែកបច្ចេកទេសហិរញ្ញវត្ថុវិសាលភាពនៃការផ្សព្វផ្សាយនិងសមត្ថភាពរបស់អ្នកសារព័ត៌មានបច្ចុប្បន្នកម្ពុជាមានសមាគមសារព័ត៌មាន34ហើយក្រុមប្រឹក្សាសារព័ត៌មានកម្ពុជាមានសមាជិកសកម្ម10សមាគមនិងអសកម្ម7សមាគមផ្សេងទៀតប៉ុន្តែលោកប៉ាងួនទៀងបានទទូចថាដរាបណាក្រសួងព័ត៌មានមិនមានគោលការណ៍ឧបត្ថម្ភច្បាស់លាស់ទេការបង្កើតសមាគមឬសហព័ន្ធប៉ុន្មានទៀតក៏គ្មានអ្វីប្លែកដែរយើងផ្ដើមព័ត៌មានអន្តរជាតិដែលនិយាយពីប្រទេសសេរីនៅថ្ងៃសៅរ៍ម្សិលមិញនេះអង្គការទទួលបន្ទុកហាមឃាត់អាវុធគីមីហៅកាត់ថា OERC បានប្រកាសថាដំណើរការកំទេចអាវុធគីមីសេរីជួបភាពយឺតយ៉ាវមូលហេតុគឺដោយសារតែបញ្ហាសន្តិសុខនិងបញ្ហាឧតុនិយមព្រមសឿនសូលេណាជួនព័ត៌មានពិស្ដាយោងតាមគម្រោងអង្គការទទួលបន្ទុកហាមឃាត់អាវុធគីមី OERC ការកំទេចអាវុធគីមីសេរីត្រូវធ្វើឲ្យបានចប់សពគ្រប់នៅថ្ងៃ30ធ្នូឆ្នាំ2014ប៉ុន្តែនៅថ្ងៃសៅរ៍ម្សិលមិញលោក Frank Krawinkler ប្រធានអង្គការ OERC បានប្រកាសថាដំណើរការកំទេចអាវុធគីមីសេរីនេះជួបភាពយឺតយ៉ាវបញ្ហាសន្តិសុខនិងឧតុនិយមគឺជាមូលហេតុចម្បងនៃភាពយឺតយ៉ាវនេះសម្ភារៈគីមីដែលជាសម្ភារៈប្រកបដោយគ្រោះថ្នាក់ខ្ពស់នោះកំពុងតែត្រូវបានដឹកជញ្ជូនចេញពីទឹកដីសេរីយកទៅកំទេចនៅក្នុងដែនទឹកអន្តរជាតិពលគឺការកំទេចធ្វើនៅក្រៅប្រទេសសេរីការកំទេចអាវុធគីមីនេះត្រូវធ្វើនៅលើនាវាអាមេរិកមួយគ្រឿងឈ្មោះថា MV Cavalry ប៉ុន្តែការដឹកជញ្ជូនអាវុធគីមីដែលមានកម្រិតគ្រោះថ្នាក់ខ្ពស់ជាងគេចេញឲ្យអស់ពីសេរីនៅមុនថ្ងៃ31ធ្នូនោះគឺប្រហែលជាពិបាកសម្រេចទៅរួចណាស់ដោយសាររដូវត្រជាក់ខ្លាំងនៅសេរីពេលនេះសម្ភារៈប្រើដឹកអូស្មန်ជាតិពុលជួបបញ្ហាសម្ភារៈទាំងនេះនៅរត់រាយនៅទីតាំងជាង12កន្លែងក្នុងប្រទេសនៅឡើយទេជាងនេះទៀត
ផ្លូវដឹកជញ្ជូនភ្ជាប់ក្រុងដាម៉ាស់ទៅឆ្នេរនៅកំពង់ផែឡាតាខ្ជេនៅមិនទាន់មានសន្តិសុខពេញលេញនៅឡើយទេត្បិតថាកងទ័ពប្រធានាធិបតីសេរីកាន់កាប់ផ្លូវនេះក៏ដោយចុះគួរបញ្ជាក់ថានៅកំពង់ផែឡាតាខ្ជេកប៉ាល់ដាណាម៉ាកនិងកប៉ាល់ Northwest នៅចាំនៅទីនោះដើម្បីដឹកស្តុកអាវុធគីមីហើយនាវាអាមេរិកនិងចិននឹងអមដំណើរកប៉ាល់ប្រទេសទាំងពីរគូរំលឹកថាផែនការកំទេចអាវុធគីមីសេរីកើតចេញពីកិច្ចព្រមព្រៀងរវាងអាមេរិកនិងរុស្ស៊ីផែនការនេះមានទិសដៅជួយសេរីឲ្យរួចផុតពីការវាយប្រហារយោធាពីសំណាក់អាមេរិកធ្លាប់បានចោទរដ្ឋាភិបាលប្រធានាធិបតី Bashar al-Assad ថាបានប្រើអាវុធគីមីសម្រាប់មនុស្សកាលពីខែសីហាមនុស្សម្នាក់ស្លាប់ដោយសារប៉ូលីសបកប្រទេសបង់ក្លាដេសបានប្រើកាណុងបាញ់ទឹកនិងបាញ់កាំភ្លើងលើបាតុករប្រឆាំងក្នុងរដ្ឋធានីដាកានៅថ្ងៃអាទិត្យនេះនៅក្នុងគោលដៅទប់ស្កាត់ការដើរហាយក្បួនបាតកម្មតវ៉ាការបោះឆ្នោតនៅខែមករាបាតុកររាប់រយនាក់ខ្លះបានគប់គ្រាប់បែកឆ្នៃតតាំងជាមួយប៉ូលីសខណៈដែលពួកគេព្យាយាមប្រមូលផ្ដុំគ្នានៅទីស្នាក់ការបកប្រឆាំងនិងកន្លែងផ្សេងៗទៀតជុំវិញរដ្ឋធានីដាកាដោយពួកគេហៅថាជាការប្រមូលផ្ដុំហាយក្បួនដើម្បីប្រជាធិបតេយ្យអ្នកនាំពាក្យប៉ូលីសរដ្ឋធានីដាកាបាននិយាយថាកងកម្លាំងប៉ូលីសនិងទាហានជាង 11,000 នាក់ត្រូវបានដាក់ពង្រាយក្នុងរដ្ឋធានីដើម្បីបញ្ឈប់ការដង្ហែក្បួនមុននឹងបាតុកម្មដ៏ធំនៅថ្ងៃអាទិត្យនេះប៉ូលីសបានឃុំឃាំងអ្នកគាំទ្របកប្រឆាំងជាង 1,000 នាក់ហើយក៏បានផ្អាកសកម្មភាពឡានក្រុងនាវាចម្លងនិងរថភ្លើងដើម្បីកាត់ផ្តាច់មិនឲ្យបាតុករធ្វើដំណើរមកពីតាមខេត្តនានាចូលមកក្នុងរដ្ឋធានីទៀតផងគួររំលឹកជូនថាគណៈបកជាតិបង់ក្លាដេសនិងគណៈបកចំនួន20ទៀតបានបដិសេធមិនចូលរួមបោះឆ្នោតនៅថ្ងៃទី5ខែមករាខាងមុខទេនិងបានទាមទារអស់ជាច្រើនខែរដ្ឋាភិបាលរបស់លោកស្រីនាយករដ្ឋមន្ត្រី Sheikh Hasina បង្កើតក្រុមបច្ចេកទេសឯករាជ្យមួយដើម្បីត្រួតពិនិត្យការបោះឆ្នោតតែលោកស្រី Hasina មិនយល់ព្រមនៅថ្ងៃអាទិត្យនេះប្រទេសឥណ្ឌារៀបចំពិធីរំលឹកខួប1ឆ្នាំឧទ្ទិសដល់និស្សិតស្រីមួយរូបដែលត្រូវជនពាល6នាក់ចាប់រំលោភរួមគ្នានិងវាយដំយ៉ាងព្រៃផ្សៃនិងបានស្លាប់កាលពីថ្ងៃទី29ខែធ្នូឆ្នាំ2012ដោយសារតែហេតុនេះហើយប្រជាជនឥណ្ឌាខឹងសម្បានឹងបានធ្វើបាតកម្មខ្លាំងក្លាដើម្បីបរិហារអំពើហិង្សាលើស្ត្រីភេទនិងភាពមិនអើពើរបស់ប៉ូលីសនិងតុលាការក្នុងការដាក់ទោសជនពាលករណីប្តឹងរំលោភផ្លូវភេទឆ្នាំ2013នៅឥណ្ឌាមានការកើនឡើងសបង្ហាញពីភាពក្លាហានរបស់ស្ត្រីក្នុងការប្តឹងផ្តល់ប្រឆាំងជនពាលព្រមសៀនសូលីណាជូនព័ត៌មានពិស្ដានៅក្រុងញូដេលីប្រទេសឥណ្ឌាយប់ថ្ងៃអាទិត្យនេះនៅទីប្រជុំជនចន្ទតាម៉ាន់តាប្រជាជនឥណ្ឌាជួបជុំគ្នាអុជភ្លើងទៀនដើម្បីរំលឹកខួបមរណភាព1ឆ្នាំដល់និស្សិតស្រីដែលត្រូវបានជនពាល6រូបចាប់រំលោភរួមគ្នាហើយនិស្សិតស្រីបានស្លាប់កាលពីថ្ងៃ29ធ្នូឆ្នាំ2012នៅទីនោះក៏មានដាក់ស្ទូបមិនផ្លូវការមួយរំលឹកដល់វិញ្ញាណក្ខន្ធនិស្សិតស្រីរងគ្រោះផងដែរដោយឡែកគ្រួសាររបស់និស្សិតស្រីបានធ្វើដំណើរទៅភូមិកំណើតជីដូនជីតាពួកគាត់នៅឧត្តរប្រទេសភាគខាងជើងប្រទេសរៀបចំពិធីរំលឹកខួបមរណភាពនេះតាមប្រពៃណីសាសនាហិណ្ឌូពួកគាត់ចង់នៅឆ្ងាយពីបណ្ដាសារព័ត៌មាននិងចង់ធ្វើពិធីនេះក្នុងលក្ខណៈស្ងប់ស្ងាត់គូរំលឹកឡើងវិញថាហេតុការណ៍ជនពាល6រូបរំលោភរួមគ្នាទៅលើនិស្សិតស្រីឥណ្ឌាបានកើតឡើងកាលពីខែធ្នូឆ្នាំ2012កាលនោះនិស្សិតស្រីនិងសង្សាររបស់នាងបានឡើងជិះរថយន្តក្រុងមួយបន្ទាប់ពីបានទស្សនាភាពយន្តរួចមកនៅក្នុងរថយន្តក្រុងបរិសុទ្ធ6នាក់ដែលធ្វើដំណើរកម្សាន្តក្នុងក្រុងបានវាយដំយ៉ាងព្រៃផ្សៃទៅលើសង្សារនិស្សិតស្រីហើយបានរំលោភនិស្សិតស្រីរួមគ្នាមុននឹងច្រានទម្លាក់នាងនិងសង្សារនាងចេញពីរថយន្តក្រុងនោះនិស្សិតស្រីឥណ្ឌារងគ្រោះរាងកាយយ៉ាងដំណំទោះជាមានការព្យាបាលយ៉ាងដិតដល់ពីក្រុមគ្រូពេទ្យនៅប្រទេសសង្ហបុរីក្តីនិស្សិតស្រីឥណ្ឌាបានស្លាប់នៅថ្ងៃ29ធ្នូឆ្នាំ2012គឺ13ថ្ងៃក្រោយហេតុការណ៍កើតឡើងជនពាល6រូបត្រូវបានចាប់ខ្លួនក្នុងនោះម្នាក់បានស្លាប់ក្នុងគុកហើយ4នាក់ទៀតត្រូវបានតុលាការដាក់ទោសប្រហារជីវិតចំណែកជនពាលទី6ជាអនិច្ចជនត្រូវជាប់ពន្ធនាគារក្នុងរយៈពេលយូរឆ្នាំហេតុការណ៍រំលោភដ៏ព្រៃផ្សៃនេះបានធ្វើឲ្យប្រជាជនឥណ្ឌាផ្ទុះកំហឹងធ្វើបាតកម្មខ្លាំងក្លាដើម្បីបរិហារអំពើហិង្សាលើស្ត្រីភេទនិងបរិហារប៉ូលីសតុលាការដែលមិនសូវអើពើក្នុងការដាក់ទោសជនពាលនៅឆ្នាំ2013នេះសភាឥណ្ឌាបានបោះឆ្នោតលើច្បាប់មួយចែងបន្ថែមទម្ងន់ទោសលើជនពាលរំលោភផ្លូវភេទថែមទៀតយើងបញ្ចប់ព័ត៌មានអន្តរជាតិដែលនិយាយអំពីអាមេរិកដែលធ្វើជាអាញាកណ្ដាលឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីនរដ្ឋមន្ត្រីការបរទេសអាមេរិកលោក John Kerry នាថ្ងៃចូលឆ្នាំថ្មីខាងមុខនេះនឹងទស្សនកិច្ចនៅទឹកដីអ៊ីស្រាអែលនិងប៉ាឡេស្ទីនក្នុងគោលដៅជំរុញកិច្ចពិភាក្សាសន្តិភាពដែលនឹងត្រូវផុតកាលកំណត់នៅក្នុងរយៈពេល9ខែខាងមុខទៀតការប្រកាសអំពីទស្សនកិច្ចលើកទី10តាំងពីខែមីនារបស់លោក Kerry ក្នុងតំបន់នេះបានធ្វើឡើងខណៈដែលអ៊ីស្រាអែលបានអះអាងថាខ្លួននឹងដោះលែងអ្នកទោសប៉ាឡេស្ទីន26នាក់ទៀតនៅថ្ងៃច័ន្ទស្អែកនេះបន្ទាប់ពីបញ្ចុះបញ្ចូលឲ្យភាគីទាំងពីរបន្តកិច្ចចរចាលោក Kerry ក៏នឹងបន្តជំរុញឲ្យភាគីទាំងពីរចុះកិច្ចព្រមព្រៀងសន្តិភាពមុនកាលកំណត់ដែលនឹងត្រូវផុតនៅចុងខែមេសាឆ្នាំ2014ខាងមុខនេះ
វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញាប្រចាំថ្ងៃដែលរៀបចំជូនដោយអមរជនាថ្ងៃនេះរចនាបានសម្ភាសជាមួយលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយគុជគុនធីរ៉ាអធិប្បាយអំពីទស្សនកិច្ចរបស់លោកប្រធានាធិបតីបារាំងហ្វ្រង់ស៊ួហូឡង់នៅប្រទេសអារ៉ាប៊ីសាអូឌីតបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយកការរបស់អឹមណាវិនប្រធានបទនៃបទយកការរបស់ណាវិននិយាយពីទីលានប្រជាធិបតេយ្យខ្លាចជាកន្លែងជួបគ្នារវាងឪពុកនិងម្ដាយមកពីខេត្តនិងកូនធ្វើការនៅភ្នំពេញហើយនឹងចុងបញ្ចប់គឺជានីតិប្រវត្តិសាស្ត្រពិភពលោករៀបចំជូនដោយសេងឌីណានៅថ្ងៃនេះឌីណាសូមអធិប្បាយអំពីសក្ការៈខ្មៅងងឹតនៅបារាំងក្រោយបដិវត្តន៍ឆ្នាំ1789ដែលជាការចាក់ផ្សាយឡើងវិញភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃអាទិត្យទី29ធ្នូនេះគឺលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យក្នុងកិច្ចសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិលោករងឈុនបានអះអាងថាសហជីពរបស់លោកគាំទ្រគណៈបក្សសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងក្នុងការតវ៉ាទាមទារដំឡើងប្រាក់ឈ្នួលជូនកម្មករលោករងឈុនឲ្យដឹងថាការទាមទារប្រាក់ឈ្នួល$160នេះជាចំហទាមទារដ៏ទន់ភ្លន់ព្រោះបើតាមការស្រាវជ្រាវអំពីប្រាក់ឈ្នួលកម្មករម្នាក់អាចរកប្រាក់ចំណេញឲ្យនយោជកបាន$280ដោយកាត់ចេញនៅសាហុយនិងវត្ថុធាតុដើមទាំងអស់លោករងឈុនបានគូបញ្ជាក់បន្ថែមថាការដំឡើងប្រាក់ឈ្នួលកម្មករឲ្យបាន$160មិនមានអ្វីលំបាកនោះទេបញ្ហាទាស់នៅត្រង់ថាមន្ត្រីរដ្ឋាភិបាលកម្ពុជាតែងតែនិយាយកាន់ជើងនយោជកជាជាងកាន់ជើងកម្មករនេះបើតាមលោករងឈុនសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងអឹមរចនានិងលោករងឈុនដូចតទៅសូមជម្រាបសួរលោករងឈុនបាទជម្រាបសួរចាជាដំបូងនាងខ្ញុំសូមអរគុណលោកដែលបានយល់ព្រមផ្ដល់កិច្ចសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិតាមខ្សែទូរស័ព្ទនៅថ្ងៃនេះលោករងឈុនកន្លងមកលោកបានដឹកនាំកម្មករចូលរួមធ្វើបាតកម្មជាមួយគណៈបក្សសង្គ្រោះជាតិមែនទែនទៅគោលដៅរបស់លោកគឺទាមទារដំឡើងប្រាក់ខែជូនកម្មករខុសពីគោលដៅរបស់គណៈបក្សសង្គ្រោះជាតិដែលទាមទារឲ្យមានការបោះឆ្នោតឡើងវិញលោកអាចបញ្យល់បានទេថាតើមានមូលហេតុអ្វីជំរុញឲ្យលោកចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិតាមការពិតទៅគោលដៅដែលយើងឃើញកម្មករទោសឡើងបន្ទាប់ពីការសម្រេចរបស់គណៈកម្មការសិក្សាការងារអំពីការដំឡើងប្រាក់ឈ្នួល$15បូក$80ហើយកម្មករពួកគាត់មិនអាចទទួលយកបាននៅការដំឡើងបានត្រឹមតែ$90ដូច្នេះពួកគាត់ចង់បាន$160អញ្ចឹងហើយបានជាក្នុងនាមយើងសហជីពយើងត្រូវតែការពារនៅសមាជិកសមាជិកាការពារនៅកម្មករការពារនៅកម្មករកម្មការិនីហើយយើងនឹងធ្វើការទាមទារជាមួយគាត់ធ្វើម៉េចឲ្យគាត់ទទួលបានប្រាក់$160ទៅតាមរូបមន្តដែលកំណត់ដោយក្រសួងការងារគឺ80បូក80ស្មើ$160អានេះដែលជាចំណុចចម្បងយើងចង់បានរឿងការដែលចូលរួមជាមួយគណៈបក្សសង្គ្រោះគ្រាន់តែការជំរុញធ្វើម៉េចដើម្បីពន្លឿនឲ្យមានការដោះស្រាយជូនកម្មករកម្មការនេះឲ្យបានកាន់តែឆាប់យើងមិនចង់ឲ្យការអូសបន្លាយនេះយូរតទៅមុខទៀតទេយើងចង់ឲ្យមានការដោះស្រាយដល់ដំណោះស្រាយឲ្យគាត់ភ្លាមប៉ុន្តែនៅថ្ងៃស្អែកនេះនឹងមានជំនួបចរចាគ្នាពីរឿងបញ្ហាប្រាក់ឈ្នួលរបស់បងប្អូនកម្មករកម្មការនេះហើយបាទចាលោករងឈុនជំរាបសួរម្ដងទៀតថាតើការចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិហ្នឹងវាជារឿងចៃដន្យឬមួយក៏លោកប្រកាសជំហររបស់សហជីពលោកគ្រប់គ្រងគណៈបក្សប្រឆាំងតែម្ដងលោកតាមការពិតវាមិនមែនរឿងចៃដន្យទេពីព្រោះ
យើងក៏បានចេញសេចក្តីអំពាវនាវកន្លងមកដែរឲ្យមានការចូលរួមធ្វើមហាបដកម្មដោយសន្តិវិធីយើងចង់ទទួលបាននៅចិត្តធម៌យើងចង់ឃើញអ្នកដឹកនាំមួយដោយស្របច្បាប់អ្នកឈ្នះដោយកិត្តិយសអ្នកចាញ់ដោយបោះចិត្តដោយយើងមើលឃើញថាការបោះឆ្នោតថ្ងៃ28កក្កដាកន្លងទៅនោះមានភាពមិនប្រក្រតីកើតឡើងច្រើនដូច្នេះហើយបានជាយើងអំពាវនាវឲ្យសមាជិកចូលរួមពីព្រោះពួកគាត់ក៏ជាម្ចាស់ឆ្នោតផងដែរអញ្ចឹងសំខាន់យើងមិនចង់ឃើញភាពជាប់ទាំងនយោបាយបន្តទៅទៀតទេអញ្ចឹងបើសិនជាអ្នកកាន់អំណាចមិនឲ្យធ្វើការត្រួតពិនិត្យលទ្ធផលឆ្នោតអញ្ចឹងយើងអាចរៀបចំការបោះឆ្នោតឡើងវិញទៅហើយអ្នកដែលឈ្នះពិតប្រាកដគឺដឹកនាំទៅអ្នកដែលចាញ់នៅធ្វើជាគណៈបកប្រឆាំងទៅអានេះវារឿងវិចោហើយជាសំខាន់គឺរឿងការរៀបចំបោះឆ្នោតមួយឲ្យមានយុត្តិធម៌ទៅប៉ុណ្ណឹងបាទចាលោករងជនលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនៅក្នុងសន្និសីទចុងក្រោយកាលពីម្សិលមិញហ្នឹងត្រូវបានគេមើលឃើញថាក្នុងក្របខ័ណ្ឌនយោបាយលោកសំរងស៊ីបានបន្ទន់អរិយាប័ត្រចំពោះគណៈបកកណ្ដាលអំណាចក្នុងនាមលោកដែលប្រកាន់ជំហរគ្រប់គ្រងគណៈបកប្រឆាំងហ្នឹងតើលោកនឹងបន្ទន់អរិយាប័ត្រចំពោះការចរចាប្រាក់ខែកម្មករដែរឬក៏ទេចំពោះខ្ញុំមិនទៅជាប្រកាន់ជំហរដាច់អហង្ការទេប៉ុន្តែគ្រាន់តែថាវាសំខាន់អ្វីដែលយើងទន់ភ្លន់នោះត្រឹម160ហ្នឹងវាទន់ភ្លន់ហើយបើយើងមើលទៅតាមការស្រាវជ្រាវនៃប្រាក់ឈ្នួលដែលយើងឃើញថានយោជកមានការចំណេញថោកក្តោបគេរកឃើញកម្មករម្នាក់អាចរកផលចំណេញឲ្យនយោជក$280ដោយផាត់នៅសហយនៅវត្ថុធាតុដើមអានឹងនៅសល់តែកម្មករហើយនឹងនយោជកទេក្នុងមួយខែ$280អញ្ចឹងយើងគិតថានយោជកអាចកាត់$160ឲ្យកម្មករក្នុងមួយខែនយោជកនៅសល់$120ទៀតចំណេញក្នុងមួយរយៈដូច្នេះហើយវាអត់មានអីលំបាកក្នុងការតម្លើងនេះទេប៉ុន្តែយើងមើលជំហរមន្ត្រីរដ្ឋាភិបាលនិយាយតែកាន់ជើងនយោជកហើយចេះតែថែធនជំនួសនយោជកដល់យើងឡើងជាឡើងប៉ុណ្ណឹងគេមានលុយណាតម្លើងឲ្យយើងជិះតែអះអាងជំនួសគេហើយយើងឃើញនៅស្រុកយើងវាចំណេញ80%លើកម្មករវាសម្បើមណាស់នៅស្រុកគេដែលជាលឿនគេមិនឲ្យនយោជកចំណេញ80ដូចស្រុកខ្មែរចឹងទៅគេឲ្យចំណេញតែ20ឬ30%ទៅប៉ុណ្ណឹងទេចឹងគេទុក70-80%មកតម្លើងប្រាក់ខែឲ្យកម្មករកម្មការនេះប៉ុន្តែដោយឡែកស្រុកយើងបែរជាទៅខែខាងនយោជកហើយមិនមើលសុខទុក្ខរបស់កម្មករខ្មែរអញ្ចឹងហើយបានជាកម្មករយុវជនខ្មែរយើងភៀសខ្លួនទៅធ្វើការងារស្រុកគេភៀសច្រើនហើយយើងឃើញប្រឈមទៅនឹងហានិភ័យខ្ពស់ណាស់ហើយចាលោកប្រាក់ឈ្នួលគោល$160ដែលលោកនិងសហជីពមួយចំនួនទៀតកំពុងតវ៉ាទាមទារជូនកម្មករនេះជាតួលេខចុងក្រោយហើយឬយ៉ាងណាឬអាចនិយាយថាក្នុងការចរចាថ្ងៃស្អែកនេះអាចមានលទ្ធភាពណាមួយដែលអាចទទួលយកបានក្នុងចន្លោះពី$95រហូតដល់$160នេះគឺចុងក្រោយឲ្យវាសមល្មមចាមុននឹងបញ្ចប់កិច្ចសម្ភាសន៍លោករងឈុនលោកជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាហើយនឹងអះអាងថាជាប្រធានសហភាពសហជីពកម្ពុជាផងដែរប៉ុន្តែក្រសួងការងារបានលើកឡើងថាសហភាពសហជីពកម្ពុជារបស់លោកនឹងមិនបានចុះបញ្ជីត្រឹមត្រូវនោះទេហើយក្រសួងដដែលនេះថែមទាំងបានស្ដីបន្ទោសថាលោកបានដឹកនាំបាតកម្មខុសច្បាប់ថែមទៀតតាមការបដការដែលផ្ទុះបាតកម្មកោតកម្មនេះកើតឡើងយើងមិនទាន់បានដាក់ថ្ងៃកំណត់ទេយើងគ្រាន់តែថ្លែងការណ៍នៅថ្ងៃ23មុនការសម្រេចរបស់គណៈកម្មការពិចារណាការងារឲ្យមានលក្ខណៈប្រុងប្រយ័ត្នគ្រាន់តែយើងព្យាករណ៍ថាបើមិនមានការដំឡើងដល់160ទេនឹងផ្ទុះមហាកោតកម្មបាតកម្មនៅក្នុង
ទីក្រុងភ្នំពេញហើយអញ្ចឹងយើងគ្រោងនឹងធ្វើកฎកម្មយើងមិនទាន់បានដាក់ថ្ងៃអវសាននៃនេះប៉ុន្តែអ្វីដែលកម្មករគាត់លើកឡើងហើយក្នុងនាមយើងជាសហជីពយើងត្រូវការពារគាត់ថាត្រង់ដែលថាក្រសួងចោទប្រកាន់ថាយើងអត់មានបញ្ជីការតាមការពិតយើងបានដាក់លិខិតស្នើសុំចុះបញ្ជីការប៉ុន្តែត្រង់ថាក្រសួងអត់មានការរំខានជាមួយសហជីពយើងអាហ្នឹងហើយដែលជាបញ្ហាហើយសូមឲ្យរដ្ឋមន្ត្រីក្រសួងការងារងាកទៅមើលអនុសញ្ញា LO លេខ77 48ដែលរដ្ឋាភិបាលយើងបានផ្ដល់សច្ចាប័នទៅលើអនុសញ្ញាហ្នឹងហើយអនុសញ្ញានេះគេបើកសេរីភាពក្នុងការរៀបចំសហជីពវាមិនចាំបាច់ចេញបញ្ជីការពីក្រសួងទេក៏យើងអាចធ្វើសកម្មភាពការពារទុនខ្សោយទៅជាកម្មការនេះបានដែរបាទ ចាជាសំណួរចុងក្រោយលោកម្សិលមិញនេះរដ្ឋាភិបាលបានអំពាវនាវឲ្យសហជីពក៏ដូចជាសមាគមហើយនិងអង្គការមិនមែនរដ្ឋាភិបាលនានានឹងត្រូវប្រកាន់ខ្ជាប់នៅជំហរអព្យាក្រឹតស្របតាមលក្ខន្តិការបស់ខ្លួនលោករងឈុនខ្ញុំចង់ស្ដាប់ប្រតិកម្មរបស់លោកក្នុងរឿងនេះ ជុំវិញការអំពាវនាវឲ្យប្រកាន់ជំហរឯករាជ្យអព្យាក្រឹតយើងប្រកាន់ទៅតាមគោលការណ៍ប៉ុន្តែបើយើងឃើញសង្គមប្រឈមនឹងហានិភ័យខ្ពស់សង្គមប្រឈមទៅនឹងការគ្រោះថ្នាក់បាត់បង់ដីធ្លីជនអន្តោប្រវេសន៍ច្រើនបាត់បង់សម្បត្តិធម្មជាតិដូចជាព្រៃឈើដែរដូច្នេះយើងមិនអាចអោបឲ្យឈរមើលសង្គមយើងគ្រោះថ្នាក់ដល់អាយុជីវិតជាតិនោះទេយើងត្រូវតែចូលរួមជួយសង្គមជាតិយើងឲ្យរួចផុតពីមហន្តរាយទាំងអស់នេះ ចាខ្ញុំសូមអរគុណលោករងឈុនដែលបានផ្ដល់កិច្ចសម្ភារដល់វិទ្យុបារាំងអន្តរជាតិខណៈដែលលោកកំពុងតែចូលរួមបដកម្មជាមួយគណៈបកប្រឆាំងខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោករងឈុនជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យសូមអរគុណនិងសូមជម្រាបលាលោក បាទសូមអរគុណសូមជម្រាបលាបាទ វិទ្យុបារាំង AFE ជាថេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុ និងកំពង់ចាម ស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង អរគុណរចនាចំពោះនីតិភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះ ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅថ្ងៃអាទិត្យទី 29 ធ្នូនេះលោកប្រធានាធិបតីបារាំងហ្វ្រង់ស៊ួសហូឡង់បានអញ្ជើញទៅបំពេញទស្សនកិច្ចក្នុងប្រទេសអារ៉ាប៊ីសាអូឌីតរយៈពេល 24 ម៉ោងនេះជាដំណើរទស្សនកិច្ចលើកទី 2 របស់លោកហូឡង់ទៅកាន់ព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតបន្ទាប់ពីទស្សនកិច្ចលើកទី 1 របស់លោកហូឡង់កាលពីខែវិច្ឆិកាឆ្នាំ 2012 កន្លងទៅក៏ដូចនៅក្នុងទស្សនកិច្ចលើកទី 1 ដែរទស្សនកិច្ចលើកទី 2 នេះមានគោលដៅពង្រឹងបន្ថែមនៅកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងទីក្រុងប៉ារីនិងទីក្រុងរីយ៉ាតពិសេសនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅពីនោះថ្នាក់ដឹកនាំនៃប្រទេសទាំងពីរក៏បានលើកយកទៅនិយាយនៅសំណុំរឿងអន្តរជាតិសំខាន់ៗមួយចំនួនទៀតនៅក្នុងតំបន់ថ្ងៃនេះគុណធីរ៉ាចូលខ្លួនមកអន្តរាគមន៍អធិប្បាយអំពីដំណើរទស្សនកិច្ចនេះជំរាបសួរគុណធីរ៉ា សួស្តីម៉ូនីកា តើសំណុំរឿងអន្តរជាតិសំខាន់ៗនៅក្នុងតំបន់ដែលបារាំងនិងអារ៉ាប៊ីសាអូឌីតលើកយកទៅជជែកនោះមានអ្វីខ្លះទៅ បាទសុទ្ធសឹងជាសំណុំរឿងក្តៅគគុកនិងដែលភាគច្រើនកំពុងបន្តជាបច្ចុប្បន្នភាពរហូតមកដល់សប្តាហ៍ថ្ងៃក្នុងនោះមានដូចជាវិបត្តិនយោបាយនៅក្នុងប្រទេសសេរីនៅក្នុងប្រទេសអេហ្ស៊ីបវិបត្តិនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ឬមួយក៏អស្ថិរភាពនយោបាយនៅក្នុងប្រទេសលីបង់ជាដើមលីបង់ដោយដែលគេបានដឹងរួចហើយថាទើបតែទទួលរងនៅអំពើភារកម្មអធិការថ្មីសម្រាប់មនុស្សចំណិតម្នាក់របស់លោកអតីតនាយករដ្ឋមន្ត្រីសាទហារីរីកាលពីថ្ងៃសុក្រទី 27 ធ្នូកន្លងទៅជាទូទៅក្នុងចំណោមសំណុំរឿងដោយបានរៀបរាប់ខាងលើមានភាគច្រើនត្រូវបានបារាំងនិងអារ៉ាប៊ីសាអូឌីតសម្ដែងក្តីបារម្ភនិងមានជំហរដោះស្រាយដូចគ្នាគឺកាយវិការស្របគ្នានេះហើយដែលបានធ្វើឲ្យទំនាក់ទំនងរវាងទីក្រុងប៉ារីនិងរីយ៉ាតដែលប្រសើរស្រាប់តាំងពីជំនាន់លោកប្រធានាធិបតីបារាំងនីកូឡាសាកូស៊ីនោះរឹតតែជិតស្និទ្ធបន្ថែមទៀតជាក់ស្ដែងវិបត្តិនយោបាយនៅក្នុងប្រទេសសេរីបារាំងនិងអារ៉ាប៊ីសាអូឌីតបានចេញមុខគាំទ្រក្រុមប្រឆាំងនឹងលោកប្រធានាធិបតីសេរីអាសាដដូចគ្នានិងបានឯកភាពគ្នាថាដំណោះស្រាយនយោបាយឲ្យ
ឲ្យប្រទេសសេរីនឹងត្រូវធ្វើឡើងដោយគ្មានវត្តមានលោកអាសាទេទន្ទឹមគ្នានេះទីក្រុងរីយ៉ាតក៏បានសាទរចំពោះឆន្ទៈរបស់ទីក្រុងប៉ារីដែលបានព្រមានវាយប្រហារសេរីពីទង្វើប្រើអាវុធគីមីសម្រាប់ជនស៊ីវិលនិយាយពីសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់ទីក្រុងរីយ៉ាតបានសម្ដែងការសាទរចំពោះជំហរម៉ឺងម៉ាត់របស់លោកហ្វ្រង់ស៊ុយហូឡង់ដែលថាអ៊ីរ៉ង់ត្រូវតែអនុវត្តភ្លាមៗនៅកិច្ចព្រមព្រៀងដែលខ្លួនទើបបានចុះហត្ថលេខាកាលពីខែវិច្ឆិកាកន្លងទៅនិងបង្ហាញភស្តុតាងពិតៗដើម្បីធានាថាខ្លួនគ្មានបំណងចង់បំពាក់អាវុធនុយក្លេអ៊ែរដោយដែលបច្ចាមលោកកំពុងសង្ស័យនោះទេដោយឡែកនៅក្នុងវិបត្តិនយោបាយនៅអេស៊ីបឯណោះបារាំងនិងអារ៉ាប៊ីសាអូឌីតហាក់ដូចជាមិនសូវយល់ស្របគ្នាប៉ុន្មានទេអារ៉ាប៊ីសាអូឌីតបានចេញមុខគាំទ្រគ្មានលក្ខខណ្ឌចំពោះក្រុមកងទ័ពដែលកំពុងប្រឈមមុខនឹងក្រុមភេទរៈអ៊ីស្លាមរបស់លោកប្រធានាធិបតីធ្លាក់ពីអំណាចមកស៊ីតែបារាំងវិញបានព្យាយាមដើរផ្លូវកណ្ដាលដោយបានអំពាវនាវឲ្យគ្រប់ភាគីចំនួនចូលរួមស្វែងរកដំណោះស្រាយដោយសន្តិវិធីម៉ូនីកាកន្លងមកគុនធារាគឺជាមួយសហរដ្ឋអាមេរិកឯណោះទេដែលអារ៉ាប៊ីសាអូឌីតមានទំនាក់ទំនងល្អល្អឿនខ្លាំងចុះហេតុអីបានជានៅពេលនេះបែរជាងាកមករឹតចំណងខ្លាំងជាមួយបារាំងទៅវិញពិតណាស់ម៉ូនីកានរណាក៏ដឹងដែរថាអាមេរិកនិងអារ៉ាប៊ីសាអូឌីតគឺជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចរវាងគ្នាអាមេរិកមានមូលដ្ឋានទ័ពនៅក្នុងទឹកដីអារ៉ាប៊ីសាអូឌីតដែលនេះបានធានាភាពកក់ក្ដៅខ្លាំងណាស់ចំពោះទីក្រុងរីយ៉ាតប្រឈមមុខនឹងប្រទេសសត្រូវជិតខាងមួយចំនួនក្នុងតំបន់ដូចយ៉ាងអ៊ីរ៉ង់ជាដើមតែបញ្ហានៅត្រង់ថាការផ្លាស់ប្ដូរចំហឬមួយក៏ថាចំហទុនជ្រាយមិនម៉ឺងម៉ាត់របស់ទីក្រុង Washington ចំពោះសំណុំរឿងសេរីឬមួយក៏អ៊ីរ៉ង់នារយៈពេលចុងក្រោយនេះបានធ្វើឲ្យទីក្រុងរីយ៉ាតមានការខកចិត្តខ្លាំងណាស់ជាក់ស្ដែងនៅក្នុងវិបត្តិសេរីដែលនៅទីបំផុតលោកប្រធានាធិបតីអាមេរិកអូបាម៉ាបែរជាសម្រេចមិនប្រើកម្លាំងយោធាវាយប្រហារលើរបបរបស់លោកប្រធានាធិបតីសេរីអាសាដទៅវិញនៅក្នុងសំណុំរឿងអ៊ីរ៉ង់ដែលអាមេរិកធ្លាប់បានប្រកាន់ជំហរម៉ឺងម៉ាត់តាំងពីដើមមកនោះស្រាប់តែនៅពេលចុងក្រោយបែរជាធូររលុងខ្សោយដោយយល់ព្រមចុះហត្ថលេខាជាមួយអ៊ីរ៉ង់ធ្វើប្រងើយគឺកាយវិការចុងក្រោយរបស់ទីក្រុង Washington ទាំងអស់នេះហើយដែលបានធ្វើឲ្យទីក្រុងរីយ៉ាតចោទជាសំណួរថាតើឲ្យខ្លួនបន្តទុកចិត្តនិងពឹងពាក់លើអាមេរិកមិនដាច់នឹងកើតទៀតតែនេះមិនមែនមានន័យថាអារ៉ាប៊ីសាអូឌីតរត់ចោលអាមេរិកទៅឲ្យបារាំងទាំងស្រុងនោះទេគ្រាន់តែថាមាន2នាក់ពឹងវាគ្រាន់បើជាងមានម្នាក់ត្រង់ចំណុចនេះបារាំងក៏បានយល់ច្បាស់ណាស់តែសម្រាប់ទីក្រុងប៉ារីនេះពិតជាឱកាសមួយដ៏ប្រសើរដែលខ្លួនមិនអាចមើលរំលងទេពិសេសគឺទាញយកប្រយោជន៍សេដ្ឋកិច្ចពីប្រទេសអារ៉ាប៊ីសាអូឌីតម៉ូនីកាចឹងអ្វីទៅជាទំនាក់ទំនងសេដ្ឋកិច្ចរវាងបារាំងនិងអារ៉ាប៊ីសាអូឌីតអគុនធារាសម្រាប់លោកប្រធានាធិបតីបារាំងហ្វ្រង់ស៊ុយហូឡង់អារ៉ាប៊ីសាអូឌីតគឺជាអតិថិជនអាទិភាពទី1របស់បារាំងជារៀងរាល់ឆ្នាំការដោះដូរពាណិជ្ជកម្មរវាងទីក្រុងប៉ារីនិងរីយ៉ាតមានការកើនឡើងជាលំដាប់ជាក់ស្ដែងក្នុងឆ្នាំ2013នេះទឹកប្រាក់នៃការដោះដូររវាងប្រទេសទាំងពីរបានកើនជាង 8,000 លានអឺរ៉ូក្នុងនោះការនាំចេញពីបារាំងមាន 3,000 លានអឺរ៉ូកំណើននៃការដោះដូរត្រូវបានគេសម្គាល់ឃើញតាមរយៈកិច្ចសន្យាជាមួយក្រុមហ៊ុនបារាំងធំៗដូចយ៉ាងការសាងសង់ប្រព័ន្ធផ្លូវរថភ្លើងក្រោមដីក្នុងទីក្រុងរីយ៉ាតដោយក្រុមហ៊ុន Alstom ការផ្គត់ផ្គង់បរិក្ខារឲ្យឆ្មាំជាតិអារ៉ាប៊ីសាអូឌីតនិងការជួសជុលនាវាចម្បាំងដោយក្រុមហ៊ុនបារាំងថាល់ជាដើមក្រៅពីកិច្ចសន្យាដែលបារាំងមានស្រាប់ជាមួយអារ៉ាប៊ីសាអូឌីតទីក្រុងប៉ារីក៏កំពុងសម្លឹងឃើញនៅកិច្ចសន្យាជាច្រើនទៀតដែលទីក្រុងរីយ៉ាតកំពុងសិក្សាដើម្បីរៀបចំប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនឡើងវិញពិសេសគម្រោងធ្វើឲ្យទំនើបនៅប្រព័ន្ធយោធាក្នុងផ្នែកជើងទឹកនិងប្រព័ន្ធការពារផ្លូវអាកាសទន្ទឹមគ្នានេះបារាំងក៏ចង់ទទួលបាននៅកិច្ចសន្យាពីអារ៉ាប៊ីសាអូឌីតក្នុងវិស័យនុយក្លេអ៊ែរនិងវិស័យអាកាសចរណ៍ដែរពិសេសលក់យន្តហោះ Airbus ទៅឲ្យក្រុមហ៊ុនអាកាសចរណ៍សាអូឌីទាំងនេះមិនភ្លេចទេអំពាវនាវឲ្យក្រុមអ្នកវិនិយោគអារ៉ាប៊ីសាអូឌីតចូលមកបោះទុនរកស៊ីនៅក្នុងប្រទេសបារាំងដូច្នេះឃើញថាបារាំងបាននឹងកំពុងឆក់យកឱកាសនៃការរំកិលរកគ្នាខាងផ្នែកការទូតជាមួយអារ៉ាប៊ីសាអូឌីតដើម្បីរឹតចំណងនិងពង្រីកបន្ថែមនៅទំនាក់ទំនងសេដ្ឋកិច្ចម៉ូនីកាអរគុណគុនធារាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាខេមរៈភាសាបទយូហ្គា
ចំនួនអ្នកចូលរួមធ្វើបាតុកម្មជាមួយគណៈបកសង្គ្រោះជាតិនៅលើទីលានប្រជាធិបតេយ្យក្នុងថ្ងៃអាទិត្យនេះមានកាន់តែច្រើននិងមកពីមជ្ឈដ្ឋានជាច្រើនមានទាំងអ្នកគាំទ្រនិងអ្នកមិនគាំទ្រគណៈបកប្រឆាំងតែពួកគេចេញមកធ្វើបាតុកម្មរួមគ្នាធ្វើការទាមទារផ្សេងៗគ្នាខាងគណៈកម្មការនីទាមទារដំឡើងប្រាក់ខែអ្នករត់ម៉ូតូឌុបទាមទារឲ្យបញ្ចុះតម្លៃសាំងចំណែកគណៈបកសង្គ្រោះជាតិទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងទម្លាក់លោកនាយករដ្ឋមន្ត្រីពីតំណែងសមត្ថភាពបាតុករមានច្រើនដូច្នេះបានធ្វើឲ្យទីលានប្រជាធិបតេយ្យក្លាយជាកន្លែងជួបជុំសមាជិកគ្រួសារខ្លះមានឪពុកម្ដាយឡើងពីខេត្តមកធ្វើបាតុកម្មជួបកូនធ្វើការនៅភ្នំពេញដែលចេញទៅធ្វើបាតុកម្មដែរសូមអញ្ជើញលោកអ្នកនាងស្ដាប់បទយកការរបស់អឹមណាវិនដូចតទៅដែលរៀបចំឡើងដោយគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកប្រធានស្វាមរេទីលោកអនុប្រធានកម្មសខានិងអធិជនថ្នាក់ដឹកនាំមួយចំនួនដើម្បីគោរពឆន្ទៈបងប្អូនប្រជាពលរដ្ឋគឺមហាបាតុកម្មដោយអហិង្សា ចំនួនអ្នកចូលរួមធ្វើបាតកម្មនៅលើទីលានប្រជាធិបតេយ្យកាន់តែមានច្រើនហើយគោលបំណងនៃការទាមទារក៏កាន់តែមានច្រើនឈានដល់សប្តាហ៍ទី 2 នៃការធ្វើបាតកម្មអចិន្ត្រៃយ៍នៅលើសួនសេរីភាពដែលគ្មានដំបូលក្រុមបាតកោបានបង្ហាញការទាមទារកាន់តែច្រើនចំណុចក្រៅពីការទាមទារឲ្យមានការបោះឆ្នោតឡើងវិញទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងទាមទារការដំឡើងប្រាក់ខែដល់កម្មករឲ្យបាន$160នោះនៅថ្ងៃអាទិត្យនេះគេឃើញមានការទាមទារថ្មីដូចជាការទាមទារឲ្យបង្កើតស្ថានីយ៍ទូរទស្សន៍ថ្មីមួយបង្កើនកម្លាំងផ្សាយរបស់វិទ្យុសម្បុកឃ្មុំរបស់លោកមុំសំណងដូនិងទាមទារឲ្យមានការបញ្ចុះតម្លៃប្រេងសាំងផងដែរការទាមទារមានច្រើនចំណុចក៏ដោយសារនៅថ្ងៃអាទិត្យនេះសមាជិកភាពអ្នកចូលរួមធ្វើបាតកម្មក៏មានច្រើនមកពីគ្រប់មជ្ឈដ្ឋានក្រៅពីបាតកោជាសមាជិករបស់គណៈបកសង្គ្រោះជាតិមានកម្មករកសិករអ្នករត់ម៉ូតូឌុបយុវជននិងមានវត្តមានសមាជិករបស់អង្គការសមាគមមួយចំនួនផងដែរយើងមិនអាចមានជំនាញមួយជីវិតទេដូច្នេះឱកាសនេះពេលដែលជាពលរដ្ឋកំពុងតែផលទូយ៉ាងប្រទេសជាមួយគណៈបកសង្គ្រោះជាតិយើងត្រូវរួមកម្លាំងជាមួយគណៈបកសង្គ្រោះជាតិផ្លាស់ប្ដូរអ្នកដឹកនាំយកអ្នកដឹកនាំថ្មីដែលមានសមត្ថភាពហើយអ្នកដឹកនាំថ្មីដែលមានបច្ចេកយុទ្ធភ័ណ្ឌគឺចេះគិតដល់អ្នកក្រចេះគិតដល់អ្នកទុនខ្សោយចេះគិតដល់កម្មករគេចរចាទាមទារឲ្យប្រាក់ខែត្រូវឈរខាងកម្មករត្រូវជួយកម្មករព្រោះអ្នកដឹកនាំយើងដាក់ដៃជួយទៅថៅកែការពារទៅថៅកែណាឲ្យតែដៃឆ្កេងដៃយកបរិយាកាសយកមកវាយកម្មករតែមិនសមរម្យអត់ទេនៅពេលបាតកោមកពីគ្រប់មជ្ឈដ្ឋានបែបនេះទីលានប្រជាធិបតេយ្យបានក្លាយជាកន្លែងជួបជុំនៃសមាជិកគ្រួសារខ្លះគ្រួសារមិនតិចនោះទេដែលឪពុកម្ដាយបានជួបកូនក្មួយបានជួបមីងជីដូនជីតាបានជួបចៅនៅពេលចេញមកធ្វើបាតកម្មដូចគ្នាការជួបជុំដោយសារតែឪពុកម្ដាយបានឡើងមកធ្វើបាតកម្មនៅក្នុងនាមអ្នកគាំទ្រគោលនយោបាយគណៈបកសង្គ្រោះជាតិចំណែកកូនចេញមកធ្វើបាតកម្មដើម្បីទាមទារដំឡើងប្រាក់ខែឬជួបកូនដែលចេញមកធ្វើបាតកម្មដើម្បីបញ្ចុះតម្លៃសាំងជាដើមបងកូននៅក្នុងរោងចក្រតែខ្ញុំនៅខាងមេសាងនៅខាងខេត្តព្រៃវែងនៅក្នុងឃុំផ្លែជ្រុំហើយមកនៅក្នុងនឹងជួបបងប្អូននៅនឹងកូនចៅនៅនឹងគាត់ចេញមកគាត់តែថាកូនពុកឡើងទៅពេញថ្ងៃនេះចឹងក៏ខ្ញុំបានដឹងដែរសង្ឃឹមថាជួបនៅកន្លែងទីលាននឹងហ្មងណាពូច្រើនពូច្រើនណាស់មកទាំងម៉ែទាំងកូនទាំងម៉ែទាំងកូននឹងច្រើននេះជាករណីឪពុកនិងកូនជួបគ្នាដោយសារឪពុកបានឡើងពីស្រុកកំណើតនៅក្នុងខេត្តព្រៃវែងចំណែកកូនចេញពីតំបន់រោងចក្រកាត់ដេរក្នុងសង្កាត់ទួលសង្កែខណ្ឌពិសេសកៅមកធ្វើបាតកម្មដែរគួរជំរាបជូនថានៅពេលមានសមាជិកគ្រួសារណាមួយចេញពីស្រុកកំណើតមករៀនឬមកធ្វើការនៅទីក្រុងភ្នំពេញពួកគេភាគច្រើនមានឱកាសវិលទៅជួបជុំគ្រួសារបានក្នុងពេលបុណ្យទានជាប្រពៃណីជាតិដូចជាឱកាសពិធីបុណ្យចូលឆ្នាំឬភ្ជុំបិណ្ឌតែប៉ុណ្ណោះ
ក្រៅពីការសប្បាយរីករាយដែលគាត់អាចជួបជាមួយនឹងកូនរបស់គាត់នៅពេលធ្វើបាតកម្មនេះបានដោយមិនបាច់រងចាំរហូតដល់រដូវចូលឆ្នាំថ្មីនៅខែមេសាឆ្នាំ2014នោះលោកសុកសាយអាយុ56ឆ្នាំដែលជាឪពុកបាននិយាយថាការដែលគ្រួសារមួយមានសមាជិកគ្រួសារជាច្រើនចេញមកធ្វើបាតកម្មបានបង្ហាញថាសង្គមកម្ពុជានៅពេលបច្ចុប្បន្ននេះខ្វះខាតនិងមិនបានបំពេញតម្រូវការរបស់មនុស្សគ្រប់វ័យនិងច្រើនវិស័យបាទគុំណោះដូចគ្នាអានឹងមកយើងនិយាយចំចង់ឲ្យទៅភ្លើងតែមួយណាជីវភាពល្អប្រសើរតាមសង្គមខ្លះដោយសង្គមចេញក៏ឲ្យប៉ះពាល់នៅពុកអលួយនឹងទៀតហ្នឹងបាទវាល្មមហើយ33ឆ្នាំហើយអង្គុយនៅក្នុងក្រុមបាតកោប្រហែលជា20នាក់មកពីភូមិជាមួយគាត់លោកសុកសាយនិយាយបន្តថាប្រជាពលរដ្ឋនៅក្នុងភូមិរបស់គាត់មានជីវភាពក្រលំបាកខ្លាំងដោយសារធ្វើស្រែចំណាយលុយច្រើនបានផលស្រូវលក់ថោកចំណែកយុវជនគ្មានអនាគតល្អដោយសារតែពួកគេរៀនសូត្រមិនបានខ្ពស់នៅពេលឪពុកម្ដាយដែលគ្មានលទ្ធភាពបញ្ជូនកូនទៅរៀនហើយជំរឿសចុងក្រោយពួកគេគឺផ្សងព្រេងធ្វើចំណាក់ស្រុកទៅប្រទេសថៃឬប្រទេសដទៃទៀតដើម្បីរកការងារធ្វើនិយាយចំនឹងខ្លាំងលោកសុកសាយបញ្ជាក់ថានៅក្នុងនាមជាចាស់ស្រុកគាត់មិនចង់ឃើញស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងភូមិបែបនោះតទៅទៀតទេព្រោះរឿងហ្នឹងហើយបានចឹងបានប្រឹងមកធ្វើនៅលៀនពេលហ្នឹងនេះលៀនជាទៅបតៃព្រោះរឿងចឹងដែរវាមិនពេញចិត្តមូលហេតុនឹងសំណាក់ស្រុកហ្នឹងកូនប្រុសម្ដាយនៅស្រុកដទៃនេះម្ដាយប្រុសកូននៅទៅក្រៅប្រទេសនេះខ្លះម៉ាឡេខ្លះថៃនេះដូចនិយាយចឹងថាបើស្រូវបើទិញពូជគេមក 3000 ឯងលក់ទៅវិញ 1000 1200អានឹងបើនិយាយពីស្រូវនេះគិតចឹងហើយជីយើងស្រូវយើងបាន800ហើយជីគេ2000ជាងទៅ3000 1គីឡូហើយគិតមើលធនគ្នាទៅមិនកើតរយៈពេល2សប្តាហ៍មកហើយដែលលោកសុកសាយបានឆ្លាស់គ្នាជាមួយនឹងប្រពន្ធរបស់គាត់ដើម្បីមកធ្វើបាតកម្មគាត់មកធ្វើបាតកម្ម 3-4 ថ្ងៃក៏ត្រឡប់ទៅស្រុកវិញដើម្បីឲ្យប្រពន្ធរបស់គាត់មកធ្វើបាតកម្មម្ដងការធ្វើបែបនេះដើម្បីឲ្យមានអ្នកធ្វើការនៅឯផ្ទះផងនិងដើម្បីមានវត្តមានគ្រួសារគាត់នៅលើទីលានប្រជាធិបតេយ្យផងបន្ទាប់ពីឪពុកបានលើកឡើងពីផលលំបាកនឹងការទាមទាររបស់គាត់អ្នកស្រីសាយសិដ្ឋាដែលជាកូនក៏បាននិយាយថានៅពេលដែលគាត់រស់នៅក្នុងស្រុកកំណើតធ្វើស្រូវមិនអាចចិញ្ចឹមជីវិតគ្រួសារបានគាត់ក៏ឡើងមកធ្វើជាកម្មករកាត់ដេរនៅទីក្រុងភ្នំពេញប៉ុន្តែប្រាក់ខែកម្មករឡើងមិនទាន់ថ្លៃទំនិញដូចជាថ្លៃផ្ទះជួលថ្លៃត្រីសាច់នោះឡើយទំនិញក៏ឡើងថ្លៃផ្ទះជួលក៏ឡើងថ្លៃហើយផ្ទះជួលប្រាក់ខែមិនទាន់គិតថាទាំងឡើងផងផ្ទះជួលឡើងតាំងពីខែ970ហើយអីវ៉ាន់ហូបចុកឡើងគ្រប់ស្ករសទៅលោទៅទិញឡើងម្ដង200កន្លះគីឡូនិយាយក៏អញ្ចឹងដល់ពេលអញ្ចឹងខ្ញុំអត់គ្រប់គ្រាន់ដល់ពេលគេតវ៉ាទាមទារចឹងខ្ញុំចេះតែខំម៉ោងគេឯងទៅនាំកូនចៅមកទាំងអស់ហ្នឹងប្រហែលថ្ងៃជាប់ហើយអ្នកស្រីសាយសិដ្ឋាបាននិយាយទាំងទឹកមុខស្ងួតថានៅពេលដែលគាត់ធ្វើការនៅក្នុងរោងចក្រគាត់មិនអាចរកប្រាក់ឲ្យកូន2នាក់របស់គាត់បានរៀនខ្ពស់នោះទេដូច្នេះហើយនៅពេលកូនរបស់គាត់គ្រប់អាយុធ្វើការភ្លាមអ្នកស្រីក៏បានឲ្យពួកគេធ្វើការរោងចក្រនឹងគេដែរនៅពេលនេះដូច្នេះគាត់ត្រូវចេញមកធ្វើបាតកម្មដើម្បីឲ្យលក្ខខណ្ឌរស់នៅរបស់គាត់ប្រសើរជាងនេះអ្នកដែលក្នុងរោងចក្រខ្ញុំគេគិតថាធ្វើរហូតនិយាយទៅមកខាងទូរកាយគេគិតថាតវ៉ាទាមទារដល់តែបានប្រាក់ខែ160បានអាចរួចនឹងសាសសល់ខ្លះបានផ្ញើទៅពុកម្ដាយនៅផ្ទះចាស់ទៅឈរហូស្ដាប់គេស្រែកអីស្រែកនំគេទៅខ្ញុំដល់ពេលគេហែដើរចេះតែហែដើរគេទៅជួនកាលម៉ោង7បានមកដល់នឹងវិញក៏មានម៉ោង8ក៏មានគ្រួសារខាងលើមានសមាជិក5នាក់ចេញមកធ្វើបាតកម្មដើម្បីឲ្យជីវភាពបានប្រសើរជាងរាល់ថ្ងៃហើយការចង់បានឲ្យជីវភាពប្រសើរលក្ខខណ្ឌរស់នៅក្នុងសង្គមបានល្អសង្គមមានយុត្តិធម៌មន្ត្រីរាជការមិនធ្វើជាចង្វាយរាជក៏ជាអ្វីដែលក្រុមបាតកោទាំងអស់ចង់បាននោះដែរបាតកោដែលនៅថ្ងៃអាទិត្យនេះមានការអះអាងថាមានចំនួនដល់លានអ្នកនោះមានគ្រួសារខ្លះមានសមាជិកលើសពី5នាក់បានចេញមកធ្វើបាតកម្មព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្សាគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង RFE
អរគុណណាវិនដែលបានរៀបចំបទយកការសម្រាប់យប់នេះលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយដែលលោកអ្នកចង់បានដែលចូលទៅកាន់គេហទំព័រ www.khmer.rfi.fr ប្រវត្តិសាស្ត្រពិភពលោកនៅក្នុងនីតិប្រវត្តិសាស្ត្រពិភពលោករបស់យើងនៅសប្តាហ៍នេះសេងឌីណាសូមធ្វើការរៀបរាប់អំពីសក្តានុពលខ្មៅងងឹតនៅក្នុងប្រទេសបារាំងក្រោយការធ្វើបដិវត្តរស់រំលំរបបរាជានិយមនៅឆ្នាំ1789សូមអញ្ជើញស្ដាប់ដូចតទៅនៅឆ្នាំ1789ចលនាបដិវត្តប្រជាជនបានផ្ដួលរំលំរបបរាជានិយមផ្ដាច់ការហើយនាំប្រទេសបារាំងទៅរករបបនយោបាយថ្មីមួយទៀតគឺរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញព្រះមហាក្សត្របារាំងគឺព្រះបាទលូវីទី16បានបង្ខំចិត្តទទួលយករបបនយោបាយថ្មីនេះដោយសារតែមានសម្ពាធពីចលនាបដិវត្តតែប៉ុណ្ណោះរីឯនៅក្នុងចិត្តវិញព្រះអង្គនៅតែចង់ឲ្យបារាំងវិលត្រឡប់ទៅរករបបរាជានិយមផ្ដាច់ការដោយពីកាលសម័យដើមនៅយប់មួយក្នុងខែមិថុនាឆ្នាំ1791ព្រះបាទលូវីទី16ព្រមទាំងក្រុមគ្រួសារក៏បានលួចរថភៀសព្រះកាយចេញពីព្រះបរមរាជវាំងដើម្បីទៅស្វះស្វែងរកជំនួយពីស្ដេចអាល្លឺម៉ង់ក៏ប៉ុន្តែនៅតែប្រមាណជា30គីឡូម៉ែត្រពីព្រំដែនអាល្លឺម៉ង់ព្រះអង្គត្រូវបានគេចាប់ខ្លួនបានហើយបញ្ជូនត្រឡប់មកកាន់ទីក្រុងប៉ារីវិញចាប់ពីពេលនោះមកប្រជាជនបារាំងបានបាត់បង់ទំនុកចិត្តលើព្រះមហាក្សត្រទាំងស្រុងដោយពួកគេចាត់ទុកថាការព្យាយាមរត់ភៀសព្រះកាយទៅរកជំនួយពីបរទេសវាគឺជាទង្វើក្បត់ជាតិចលនាបដិវត្តប្រជាជនក៏បានចាត់កក្រើកឡើងវិញហើយមានសន្ទុះកាន់តែខ្លាំងក្លាជាងមុនដោយនៅពេលនោះពួកគេទាមទារឲ្យរំលាយរបបរាជានិយមចោលទាំងស្រុងដើម្បីបង្កើតទៅជារបបសាធារណរដ្ឋជំនួសមកវិញនៅព្រឹកព្រលឹមថ្ងៃទី10ខែសីហាឆ្នាំ1792ក្រុមបដិវត្តបានបើកការវិលលោកចូលទៅដល់ក្នុងព្រះបរមរាជវាំងនៅក្នុងទីក្រុងប៉ារីរបបរាជានិយមក៏ត្រូវគេលុបបំបាត់ចោលទាំងស្រុងហើយរបបសាធារណរដ្ឋក៏ត្រូវបានបង្កើតឡើងព្រះបាទលូវីទី16ត្រូវបានតុលាការបដិវត្តកាត់ទោសប្រហារជីវិតដោយកាត់ក្បាលនៅថ្ងៃទី21ខែមិថុនាឆ្នាំ1793ការប្រហារជីវិតនេះត្រូវបានធ្វើឡើងជាសាធារណៈនៅកណ្ដាលក្រុងប៉ារីនៅត្រង់ទីលានមួយដែលគេឲ្យឈ្មោះថាទីលានបដិវត្តហើយបច្ចុប្បន្ននេះត្រូវបដូរឈ្មោះមកជា Place de la Concorde ការផ្ដួលរំលំរបបរាជានិយមនិងប្រហារជីវិតស្ដេចនៅក្នុងប្រទេសបារាំងបានធ្វើឲ្យព្រះមហាក្សត្រនៅតាមបណ្ដាប្រទេសផ្សេងទៀតនៅក្នុងតំបន់អឺរ៉ុបផ្ទុះកំហឹងហើយនាំគ្នាលើកទ័ពវិលលោកមកលើរបបសាធារណរដ្ឋបារាំងនៅទីខាងក្រៅរបបសាធារណរដ្ឋដែលទើបនឹងបង្កើតថ្មីនេះត្រូវប្រឈមមុខនឹងការឈ្លានពានពីគ្រប់ទិសគឺពីអង់គ្លេសនិងបែលហ្សិកទីខាងជើងអាល្លឺម៉ង់និងអូទ្រីសទីខាងកើតហើយអេស្ប៉ាញទីខាងត្បូងចំណែកឯនៅក្នុងស្រុកវិញសង្គ្រាមផ្ទៃក្នុងក៏បានឆាបឆេះយ៉ាងសន្ធោសន្ធៅឡើងដែរគឺសង្គ្រាមទល់នឹងក្រុមអ្នករាជានិយមស្ថិតនៅក្នុងស្ថានភាពចលាចលបែបនេះរបបសាធារណរដ្ឋបារាំងក៏បានដាក់ចេញនូវនយោបាយបែបផ្ដាច់ការនិងឃោឃៅមួយដែលនៅក្នុងប្រវត្តិសាស្ត្របារាំងគេបានដាក់ឈ្មោះរបបនេះថា La Terreur នៅក្នុងសម័យកាលនោះរាល់អ្នកណាដែលប្រឆាំងនឹងរដ្ឋាភិបាលត្រូវគេចាប់ខ្លួននិងសម្លាប់ចោលដោយចោទថាជាអ្នកប្រឆាំងនឹងបដិវត្តអ្នកដែលត្រូវចាប់ខ្លួននិងសម្លាប់ពីបទប្រឆាំងនឹងបដិវត្តនោះមានទាំងអតីតមន្ត្រីនៅក្នុងរបបចាស់មានទាំងប្រជាជនធម្មតាហើយរហូតទៅដល់ជួរថ្នាក់ដឹកនាំនៃរបបសាធារណរដ្ឋគ្នាឯងរបបសាធារណរដ្ឋដែលកើតចេញពីបដិវត្តប្រឆាំងនឹងរបបផ្ដាច់ការរបស់ស្ដេចក៏បានคล้ายខ្លួនទៅជារបបផ្ដាច់ការថ្មីមួយទៀតរបបផ្ដាច់ការនិងឃោឃៅនេះបានបិទបញ្ចប់នៅខែកក្កដាឆ្នាំ1794នៅក្រោយពេលដែលមេដឹកនាំដ៏មានអំណាចម្នាក់ឈ្មោះ Robespierre ត្រូវបានចាប់ខ្លួននិងកាត់ទោសប្រហារជីវិតដោយត្រូវគេយកទៅកាត់ក្បាលនៅត្រង់កន្លែងដែលគេធ្លាប់កាត់ក្បាលស្ដេចលូវីទី16កាលពីជាង1ឆ្នាំមុនគិតជាសរុបមានមនុស្សប្រមាណជា50ម៉ឺននាក់
ត្រូវគេចាប់ដាក់ពន្ធនាគារហើយប្រមាណជា 10,000 នាក់ត្រូវគេសម្លាប់នៅក្រោមរបបសាធារណរដ្ឋផ្ដាច់ការថ្មី នៅក្រោយពេលដែល Robespierre ត្រូវបានចាប់ខ្លួននិងប្រហារជីវិតបាត់បញ្ចប់របបឃោឃៅដែលគេហៅថា La Terreur រដ្ឋធម្មនុញ្ញថ្មីមួយត្រូវបានគេដាក់តែងឡើងដើម្បីបង្កើតទៅជារបបដឹកនាំថ្មីមួយទៀតក៏ប៉ុន្តែជំនួសផ្ទៃក្នុងរវាងក្រុមអ្នកសាធារណរដ្ឋនិងអ្នករាជានិយមនៅតែបន្តកើតមានដែលជាហេតុបង្កឲ្យមានអស្ថិរភាពនយោបាយជាប់ជាប្រចាំទិដ្ឋភាពនយោបាយបារាំងនៅពេលនោះតែងតែប្រែប្រួលឥតឈប់រវាងការបោះឆ្នោតនិងរដ្ឋប្រហារយោធាដែលតែងតែកាត់ញីជារឿយៗស្ថិតនៅក្នុងភាពច្របូកច្របល់នេះគេឃើញមានអិសរាជជនម្នាក់ចាប់ផ្ដើមលេចមុខឡើងហើយដែលក្រោយមកនឹងនាំមកនូវការផ្លាស់ប្ដូរដ៏ធំមួយនៅក្នុងប្រវត្តិសាស្ត្របារាំងក៏ដូចជាប្រវត្តិសាស្ត្ររបស់អឺរ៉ុបអិសរាជជននោះគឺណាប៉ូឡេអុងបូណាប៉ាតណាប៉ូឡេអុងកើតនៅថ្ងៃទី15ខែសីហាឆ្នាំ1769នៅកោះមួយឈ្មោះថា Cox ដែលជាអតីតកោះរបស់អ៊ីតាលីនៅឆ្នាំដែលណាប៉ូឡេអុងកើត Cox ទើបនឹងត្រូវបានអ៊ីតាលីកាត់មកឲ្យប្រទេសបារាំងនៅពេលដែលបដិវត្តន៍ទូឡើងនៅឆ្នាំ1789ណាប៉ូឡេអុងដែលទើបនឹងមានអាយុ20ឆ្នាំនៅពេលនោះគ្រាន់តែជានីតិហានថ្នាក់ទាបម្នាក់ដែលទើបនឹងបញ្ចប់សាលានីតិហាននៅទីក្រុងប៉ារីក៏ប៉ុន្តែនៅក្រោមរបបសាធារណរដ្ឋណាប៉ូឡេអុងដែលមានស្នាដៃច្រើននៅក្នុងសមរភូមិក៏បានឡើងបុណ្យស័ក្តិជាបន្តបន្ទាប់នៅឆ្នាំ1796នៅពេលដែលរបបសាធារណរដ្ឋបារាំងកំពុងប្រឈមមុខនឹងការឈ្លានពានពីសំណាក់កងទ័ពស្ដេចនៃបណ្ដាប្រទេសដែលនៅជុំវិញណាប៉ូឡេអុងត្រូវបានគេតែងតាំងជាឧត្តមសេនីយ៍ហើយបានដឹកនាំទ័ពយកជាជំនះនៅតាមបណ្ដាសមរភូមិសំខាន់ៗជាច្រើនជាពិសេសនៅប៉ែកខាងអ៊ីតាលីដែលកងទ័ពរបស់ណាប៉ូឡេអុងបានវាយបំបាក់កងទ័ពអូទ្រីសរហូតធ្វើឲ្យអូទ្រីសត្រូវបង្ខំចិត្តចុះកិច្ចព្រមព្រៀងសន្តិភាពជាមួយនឹងប្រទេសបារាំងនៅក្នុងអំឡុងពេលនោះនៅពេលដែលកងទ័ពបារាំងបានបង្ហាញនូវកម្លាំងគួរឲ្យស្ញប់ស្ញែងចំពោះសត្រូវពីខាងក្រៅនៅផ្ទៃក្នុងប្រទេសបារាំងឯនេះវិញពីបាននយោបាយតែងតែកាត់ញៀនជាអចិន្ត្រៃយ៍ស្ថិតនៅក្នុងស្ថានភាពបែបនេះណាប៉ូឡេអុងដែលកំពុងគ្រប់គ្រងទ័ពនៅបរទេសក៏បានធ្វើដំណើរវិលត្រឡប់មកកាន់ទីក្រុងប៉ារីវិញហើយនៅខែវិច្ឆិកាឆ្នាំ1799ណាប៉ូឡេអុងបានរៀបចំធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលដណ្ដើមអំណាចយកមកកាន់កាប់ហើយបង្កើតទៅជារបបដឹកនាំថ្មីមួយទៀតរបបដឹកនាំថ្មីនេះមានរដ្ឋធម្មនុញ្ញដែលមានរូបភាពខាងក្រៅជារបបប្រជាធិបតេយ្យក៏ប៉ុន្តែនៅក្នុងការអនុវត្តជាក់ស្ដែងអំណាចទាំងអស់ស្ថិតនៅក្នុងដៃរដ្ឋាភិបាលក្រោមការដឹកនាំរបស់ណាប៉ូឡេអុងជាថ្មីម្ដងទៀតប្រជាជនបារាំងដែលខិតខំរើខ្លួនចេញពីរបបផ្ដាច់ការមួយក៏ប៉ុន្តែតែងតែត្រូវធ្លាក់ចូលទៅក្នុងរបបផ្ដាច់ការថ្មីជាបន្តបន្ទាប់លើពីនេះទៅទៀតនៅឆ្នាំ1804ណាប៉ូឡេអុងបូណាប៉ាតដែលអះអាងថាខ្លួនគឺជាអ្នកការពាររបបសាធារណរដ្ឋក៏ប៉ុន្តែស្រាប់តែបានប្រកាសខ្លួនជាអធិរាជ15ឆ្នាំក្រោយបដិវត្តន៍ទម្លាក់របបរាជានិយមផ្ដាច់ការបារាំងក៏បានវិលត្រឡប់ទៅរកការដឹកនាំតាមបែបរាជានិយមផ្ដាច់ការដូចជាពេលមុនវិញ